នេះខ្លងសៀវត្តវត្តនេះដីធំណាហើយក្នុងរដ្ឋនេះឃើញនិយាយតែវត្តខ្មែរយើងមួយនេះធំជាងគេខ្លងសៀវចូលថ្ងៃនេះថ្ងៃទី1យើងមានមកច្រើនចតឡានដល់តាមថ្នល
Yeah.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ក្រោយពីចូលឆ្នាំយើងធ្វើរោងប៉ុនខ្ញុំអត់ប្រឡាប់ប៉ុនទេយើងកសាងរោងប៉ុនលើពីក្រោយអ្នកធំណាលើពីក្រោយអ្នកធំណា
ពូណាហើយឲ្យគេដំណើរដល់ល្អណាថាតាក
ัพท์ได้หลับออนสัพท์ได้เนี่ยเราจึงตลับไปวิ่งให้กรรมวิธีเกี่ยวตอนจับไปยังตำบล